សម្រាប់ថ្ងៃនេះគឺ Apple បានធ្វើការប្រកាសចេញ iPhone 15 series ថ្មីអ្នកនរគ្នាចំពោះ iPhone 15 series ហ្នឹងគឺមាន iPhone 15 ធម្មតា15 Plus 15 Pro ហើយនិង15 Pro Max អ្នកនរគ្នាហើយសម្រាប់អ្នកដែលតាមដានព័ត៌មានបច្ចេកវិទ្យាប្រកាសជាដឹងហើយថា Apple បានធ្វើ event នៅថ្ងៃទី12ដែលម៉ោងនៅខ្មែរយើងគឺថ្ងៃទី12ឆ្លងចូលថ្ងៃទី13ហើយសម្រាប់អ្នកដែលគាត់អត់បានមើលវីដេអូនៅយប់មិញអាចមើលវីដេអូនេះបានអ្នកនរគ្នាគឺខ្ញុំមើល event ជាប់ហើយថតវីដេអូនេះទៅអ្នកនរគ្នាភ្លាមយកហ្មងដំបូងខ្ញុំសូមនិយាយអំពី iPhone 15 Pro Max ហើយចំណុចដែលខ្ញុំនិយាយគឺខ្ញុំឆ្កឹះយកចំណុចខ្លឹមមួយចំនួនចេញពី Apple event មកទី1គឺតាក់ទងនឹងការផ្លាស់ប្ដូរពីការប្រើ stainless steel ទៅប្រើដែកទីតានីមវិញអ្នកនរគ្នាដឹងស្រាប់ហើយនៅលើ iPhone 14 Pro Max ដែលចេញកាលពីឆ្នាំទៅគឺ Apple ប្រើកែមអាវ៉ាន់ជុំវិញហ្នឹងគឺប្រើ stainless steel ហើយវាចាំងហើយវាមាំខ្លាំងមែនតើប៉ុន្តែសម្រាប់ឆ្នាំនេះគឺគេដូរប្រើទីតានីមវិញហើយ Apple បានបញ្ជាក់ប្រាប់ថាទីតានីមគឺវាមាំជាងហើយក៏វាស្អាតជាងហើយវាស្រាលជាង iPhone 14 Pro Max ទៀតសម្រាប់ខ្ញុំគឺជាអ្នកប្រើ iPhone 14 Pro Max ខ្ញុំមានអារម្មណ៍ថាទូរស័ព្ទខ្ញុំធ្ងន់ខ្លាំងមែនតើហើយសម្រាប់ខ្ញុំគឺខ្ញុំស្វាគមន៍មែនតើសម្រាប់ដែកទីតានីមថ្មីសម្រាប់ iPhone 15 Pro Max ហើយនិង15 Pro អ្នកនរគ្នាហើយមួយទៀតតាក់ទងនឹងកាមេរ៉ាដែលមាននៅលើ iPhone 14 Pro Max ដែលមាន optical zoom ត្រឹមតែ3ដងគឺឥឡូវហ្នឹង Apple បានធ្វើការបញ្ចេញ optical zoom ដល់ទៅ5ដងអញ្ចឹងមានថា lens នេះគឺជា lens ថ្មីដែលមាន focal length ដល់ទៅ120 mm ហើយសម្រាប់អ្នកដែលគាត់ចូលចិត្តថតរូបបែបរបៀប close up គឺប្រកបជាពេញចិត្តជាមួយនឹងកាមេរ៉ាtelephoto របស់ Apple ថ្មីនឹងខ្លាំងមែនតើដោយសារយើងអាចថត subject របស់យើងគឺបានគៀកជាងមុនហើយ focal length ក៏ focal length ថ្មីដែរអ្នកនរហើយមួយទៀតតាក់ទងនឹង iPhone 15 Pro Max គឺយើងអាចធ្វើការជ្រើសរើស focal length បានសម្រាប់ឆ្នាំមុនគឺដូចជា iPhone ឧទាហរណ៍ជាក់ស្ដែងដូចជា iPhone 14 Pro Max គឺយើងអាចរើស focal length ដែលយើងចង់ថតបានទេតែសម្រាប់ឆ្នាំនេះគឺយើងអាចធ្វើការរើសបានមាន24 28 35 45ហើយនិង120អ្នកគ្នាហើយនិយាយទៅវាពិសេសមែនតើសម្រាប់អ្នកដែលគាត់ចូលចិត្តថតរូបដោយប្រើ iPhoneដោយអ្នកគ្នាបានដឹងអញ្ចឹងឲ្យតែ iPhone ស៊េរីខ្ពស់ចេញថ្មីគឺ Apple តែងតែបំពាក់ chip ស៊េរីថ្មីនៅលើទូរស័ព្ទរបស់ខ្លួនហើយសម្រាប់ chip ដែលចេញនៅឆ្នាំហ្នឹងគឺមិនមែន A17 ធម្មតាទេ Apple បានឲ្យឈ្មោះវាថា A17 Pro ហើយសម្រាប់ chip A17 Pro ហ្នឹង Apple បាននិយាយថា chip ហ្នឹងគឺជា chip ដែលលឿនជាងគេបំផុតសម្រាប់ smartphone ទាំងអស់នៅលើសកលលោកខ្ញុំមិនដឹងថាវាពិតអត់ទេខ្ញុំសង្ឃឹមថា iPhone ហ្នឹងនឹងមកដល់ខ្មែរឆាប់ហើយយើងនឹងតេស្តវាជាក់ស្ដែងថាតើវាពិតជាលឿនដោយ Apple បានប្រាប់ឬក៏អត់ព្រោះអីមានហ្គេមធំមួយចំនួនដែលមាននៅលើ console ដូចជាហ្គេមResident Evil 4ដូចជា Assassin's Creed គឺចូលមកសហការជាមួយ Apple ដើម្បីយកហ្គេមដែលមាននៅលើម៉ាស៊ីន console ហើយនិង PC ហ្នឹងអាចលេងនៅលើ iPhone 15 Pro Max បានហើយមួយទៀតអ្នកនរគ្នាតាក់ទងនឹងរឿង USB Type C សម្រាប់អ្នកដែលគាត់ប្រើ iPhone គឺគាត់ដឹងហើយ iPhone គឺប្រើ USB Lightning គឺយូរខ្លាំងមែនតើអ្នកនរគ្នាគឺតាំងពី2012 2013នៅលើ iPhone 5ខ្ញុំអត់ចាំច្បាស់ទេមិនដឹងថា2012ឬក៏2013ប៉ុន្តែវាយូរឆ្នាំមែនតើឥឡូវហ្នឹងគឺ Apple គឺបានធ្វើការផ្លាស់ប្ដូរទៅប្រើUSB Type C អញ្ចឹងរាល់ device របស់យើងមិនថា iPad មិនថា AirPod មិនថា iPhone គឺយើងប្រើតែ USB Type C មួយគឺបញ្ចូលបានគ្រប់ device ទាំងអស់រាល់ដងគឺចំពោះ AirPod គឺវាប្រើរុន Lightning ប៉ុន្តែឥឡូវហ្នឹងសូម្បីតែ AirPod ប្រភេទ AirPod Pro ក៏ Apple បានធ្វើការផ្លាស់ប្ដូរគូតសាកដែរទៅប្រើគូតសាក Type C វិញហើយសម្រាប់ AirPod គឺអត់មានអីថ្មីទេគ្រាន់តែដូរគូតសាកទេអ្នកនរហើយជាមួយនឹង USB Type C ដែលមាននៅលើ iPhone 15 Pro Max ហើយនិង iPhone 15 ធម្មតាគឺមានលក្ខណៈខុសគ្នាអ្នកនរសម្រាប់ iPhone 15 Pro Max គឺវា support ដល់ទៅ10 Gigabit per second ហើយសម្រាប់ iPhone 15 ធម្មតាគឺអត់ support 10 Gigabit per second ទេសម្រាប់ USB Type C របស់វាអញ្ចឹងសម្រាប់ USB Type C របស់ Apple ដែលប្រពាក់នៅលើ iPhone 15 Pro Max គឺអាច transfer data បានលឿនខ្លាំងមែនតើអ្នកនរហើយមួយទៀតអ្នកនរiPhone 15 Pro Max គឺអនុញ្ញាតឲ្យយើងធ្វើការថតវីដេអូហើយ store វីដេអូរបស់យើងនៅក្នុង external storage direct ហ្មងមិនចាំបាច់ store នៅក្នុង iPhone របស់យើងទេអញ្ចឹងបើសិនជាយើងទិញ iPhone 15 Pro Max ដែលមាន storage តូចយើងអាចដោតជាមួយនឹង USB Type C ថតហើយ store save វីដេអូហ្នឹងនៅក្នុង external ហ្មងអានេះចំណុចនេះគឺថ្មីមែនតើហើយល្អខ្លាំងមែនតើដែល Apple រកចំណុចហ្នឹងឃើញអ្នកនរហើយមួយទៀតអ្នកនរប៊ូតុងដែលយើងតែងតែកេះសម្រាប់ដាក់ឲ្យទូរស័ព្ទរបស់យើងនឹង silent ឥឡូវ Apple បានធ្វើការ update ហើយឲ្យឈ្មោះវាថា Action button ហើយ Action button ហ្នឹងគឺជាប៊ូតុងថ្មីមួយដែលយើងអាចធ្វើការចុចដើម្បីធ្វើការ customize ឧទាហរណ៍ថាយើងចង់កេះដើម្បីចូលទៅកាមេរ៉ាយើងចង់កេះដើម្បីដាក់ timer គឺយើងមានន័យថាប៊ូតុងខាងគៀនហ្នឹងដើម្បីយើង
ដាក់ silent ម្ដងហ្នឹងគឺវាមានប្រយោជន៍ជាងមុនអ្នកនរគ្នាហើយសម្រាប់តកតូននឹងរឿងបញ្ហាតម្លៃសម្រាប់ iPhone 15 Pro ហើយនិង15 Pro Max សម្រាប់ឆ្នាំហ្នឹងគឺ15 Pro Max គឺមានតម្លៃថ្លៃជាងឆ្នាំមុនរហូតដល់ទៅ$100អ្នកនរគ្នាហើយ Apple បាននិយាយថាតម្លៃខុសគ្នា$100ហ្នឹងគឺដោយសារតែកាមេរ៉ា system ថ្មីរបស់ iPhone 15 Pro Max ហ្នឹងឯងហើយកាមេរ៉ា system 15 Pro Max ហើយនិងកាមេរ៉ាsystem របស់ iPhone 15 Pro ឆ្នាំហ្នឹងគឺខុសគ្នាត្រង់ lens zoom អ្នកគ្នា lens zoom ឬក៏ lens telephoto ហ្នឹងគឺអា15 Pro អាតូចគឺoptical zoom វាគឺបានតែ3ដងទេហើយសម្រាប់15 Pro Max អាធំគឺ optical zoom របស់វាគឺ5ដងអ្នកនរគ្នាហើយនេះគឺជាព័ត៌មានតិចៗដែលខ្ញុំបានធ្វើការច្រោះចេញមកពី Apple Event ដើម្បីផ្សាយជូនអ្នកនរគ្នាហើយសង្ឃឹមថាខ្ញុំនឹងទទួលបានរង្វាន់ហ្នឹងឆាប់ៗយើងនឹង review វាទាំងអស់គ្នាអ្នកនរគ្នាអរគុណច្រើន